សូមគោរពបងប្អូនដែលកំពុងតាមដានស្ដាប់កម្មវិធីសំឡេងសម្ព័ន្ធយុវជនទាំងអស់ជាទីគោរពនិងជាទីរាប់អាននៅថ្ងៃនេះប្រធានបទរបស់យើងនិយាយពីការយល់ខុសរបស់ប្រជាពលរដ្ឋនៅក្នុងសង្គមខ្មែរនៅក្នុងចំណុចនេះខ្ញុំចង់សួរទៅបងប្អូនថាតើបងប្អូនដឹងថាបងប្អូនកំពុងតែមានការយល់ខុសដែរឬទេតើការយកខុសទៅលើអ្វីដែលវានាំទៅរកភាពធ្វើឲ្យប្រទេសរបស់បងប្អូននាំទៅរកភាពអន់ថយតើបងប្អូនកំពុងដឹងថាបងប្អូនកំពុងតែយល់ខុសមកលើគណៈបកនយោបាយតើឬទេនៅក្នុងស្ថានភាពបច្ចុប្បន្នបងប្អូនគិតថាគ្រប់គណៈបកនយោបាយទាំងអស់ចូលមកដើម្បីអំណាចចូលមកដើម្បីរកប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគេបងប្អូនត្រូវតាមដានឲ្យទាន់នៅក្នុងស្ថានភាពពិតវាមិនអញ្ចឹងទេនៅក្នុងស្ថានភាពពិតវាមានរូបភាពគណៈបកនយោបាយដែលចូលមកដើម្បីរកប្រយោជន៍ផ្ទាល់ខ្លួននិងគណៈបកនយោបាយដែលចូលមកដើម្បីចង់ជួយជាតិមាតុភូមិពិតប្រាកដបើវានៅក្នុងស្ថានភាពពីរក្នុងស្ថានភាពហ្នឹងទី1គឺគណៈបកនយោបាយដែលចូលមកដើម្បីរកប្រយោជន៍ផ្ទាល់ខ្លួនទី2គឺគណៈបកនយោបាយដែលចូលមកដើម្បីចូលរួមដោះស្រាយបញ្ហាប្រជាជាតិយ៉ាងពិតប្រាកដគឺចង់ជួយជាតិបើវានៅក្នុងស្ថានភាពហ្នឹងតើវត្តមានរបស់បងប្អូនប្រជាពលរដ្ឋក្នុងការចូលរួមតាមដានគណៈបកនយោបាយតើវាជារឿងសំខាន់ដែរឬអត់តើវាជារឿងសំខាន់ដែរអត់បើសិនជាបងប្អូនយល់ថាអញមិនខ្ចីខ្វល់ជាមួយនឹងរឿងនយោបាយសួរថាតើគណៈបកនយោបាយដែលត្រង់ត្រូវអាចចូលទៅដឹកនាំប្រទេសជាតិដោយវិធីណាអាចចូលទៅដឹកនាំវិធីប្រទេសជាតិដោយវិធីណាសពថ្ងៃគណៈបកប្រជាជនគេមានអំណាចគេមានលុយគេប្រើគ្រប់ដើម្បីគេបន្តកាន់អំណាចហើយគណៈបកប្រជាជនដឹកនាំទៅរបៀបម៉េចបងប្អូនដឹងខ្លួនឯងច្បាស់ហើយយើងរស់នៅក្នុងទឹកដីទឹកនឹងក្តៅទឹកនឹងត្រជាក់យើងទទួលអារម្មណ៍ច្បាស់ក្រោមការដឹកនាំរបស់គណៈបកប្រជាជនណាចង់និយាយថាម៉េចថាប្រទេសយើងអត់មានពន្លឺទេអត់មានពន្លឺជាជាតិសាសន៍មួយត្រូវបានគេមើលងាយជុំចិត្តតើបងប្អូនទៅរកសេចក្តីថ្លៃថ្នូរឯណាបានដាច់ដោយឡែកថាអញជាខ្មែរអញថ្លៃថ្នូរដាច់ដោយឡែកតែឯងអ្នកដទៃចិត្តសិតតែជាមនុស្សដែលមិនថ្លៃថ្នូរវាអត់ទេពេលគេមើលងាយគេមិនមើលងាយម្នាក់ណាគេមើលងាយសរុបគេមើលងាយសរុបហើយបងប្អូនក៏ជាខ្មែរហើយពួកយើងទាំងអស់គ្នាត្រូវបានគេមើលងាយបងប្អូនជាសាសយើងសួរថាវាមានពន្លឺអត់មានលុយចាយទៅដៃក៏ប៉ុណ្ណាប៉ុន្តែអារម្មណ៍ខ្មាស់អៀនវាកើតមាននៅក្នុងចិត្តវាអត់មានភាពខែងរ៉ៃជាប្រទេសមួយដែលថ្លៃថ្នូរជាប្រទេសមួយដែលគេទទួលស្គាល់ថាជាប្រទេសមួយដែលត្រឹមត្រូវដែលគ្មានអំពើពុកអលួយដែលជាប្រជាពលរដ្ឋមានការយល់ដឹងទោះបីយើងយល់ដឹងក៏ដោយតែក្នុងសតិអារម្មណ៍របស់បរទេសគេមើលងាយយើងគេមើលងាយគំនិតយើងតើតើគេតាមដានយើងល្អអត់បានគេដឹងថាយើងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឬបងប្អូនដទៃទៀតដែលបងប្អូនមានសេចក្តីថ្លៃថ្នូរដាច់ដោយឡែកបានគេដឹងតែបើគេមើលសម្បកខាងក្រៅគេវាយអួរគេគិតសរុបមកថាខ្មែរមិនថ្លៃថ្នូរអាគេមើលពីខាងក្រៅទៅតែក្នុងនោះក៏មានមនុស្សថ្លៃថ្នូរដែរ
ប៉ុន្តែយើងមិនអាចរកភាពផ្ទៃក្នុងដាច់កន្លែងទៅឯងបានណាសម្រាប់អារម្មណ៍ពួកគេមើលមកឲ្យយើងឲ្យគេមានអារម្មណ៍ថាយើងផ្ទៃក្នុងដាច់កន្លែងគឺអត់មានតែជាតិសាសន៍មួយមានមនុស្សដែលមិនផ្ទៃក្នុងច្រើនគឺគេសរុបមកថាជាតិសាសន៍ហ្នឹងមិនផ្ទៃក្នុងតាមក្នុងស្ថានភាពបច្ចុប្បន្ននេះដែលមានគណៈបកនយោបាយដែលចូលរួមដែលចូលនៅក្នុងឆាកនយោបាយដើម្បីគិតប្រយោជន៍ផ្ទាល់ខ្លួននិងគណៈបកនយោបាយដែលចូលក្នុងឆាកនយោបាយដើម្បីគិតជឿរឿងជាតិជួយជាតិមាតុភូមិតើមន្តងាររបស់បងប្អូនក្នុងការតាមដានអ្នកនយោបាយតាមដានគណៈបកនយោបាយវាជារឿងសំខាន់អត់បងប្អូនមិនតាមដានធ្វើម៉េចហើយបងប្អូនអាចជ្រើសរើសអ្នកនយោបាយល្អកើតមកក្នុងសន្តិអារម្មណ៍របស់បងប្អូនបងប្អូនគិតថាហើយតែគណៈបកនយោបាយវាមករោតាប្រចាំផ្ទាល់ខ្លួនវាមករោតាអំណាចវាគ្មានចិត្តអាណាទេបងប្អូនត្រូវបើកចិត្តឡើងខ្លាញ់ណាបងប្អូនត្រូវបើកចិត្តឲ្យស្មើស្មើឲ្យស្មើកុំលំអៀងវាតម្លៃឲ្យត្រឹមត្រូវតាមដានឲ្យដឹងថាគណៈបកនយោបាយណាចូលរួមចូលមកក្នុងឆាកនយោបាយដើម្បីគិតប្រចាំផ្ទាល់ខ្លួននិងគណៈបកនយោបាយណាចូលមកក្នុងឆាកនយោបាយដើម្បីជួយជាតិមាតុភូមិរបស់យើងហេតុអីបានខ្ញុំនិយាយកន្លែងហ្នឹងប្រាប់បងប្អូនថាពួកយើងជាខ្មែរយើងចង់រស់នៅក្នុងសង្គមដែលស៊ីវិល័យសង្គមដែលថ្លៃថ្នូរវាមិនត្រឹមតែរស់នៅក្នុងចំណោមក្នុងចំនួនរបស់ពួកយើងទេប៉ុន្តែវាជាកាដូបន្សំទុកដល់កូនចៅជំនាន់ក្រោយរបស់យើងទៀតហើយបើយើងមិនចាប់ដើមធ្វើពេលហ្នឹងទេតើយើងធ្វើនៅពេលណាតើឲ្យអ្នកណាធ្វើបើបងប្អូនជាដូនតាជំនាន់នេះបងប្អូនអត់ធ្វើទេតើបងប្អូនទុកឲ្យដូនតាជំនាន់ណាធ្វើដោយសារតែដូនតាជំនាន់មុនរបស់យើងមិនបានធ្វើសង្គមថ្លៃថ្នូរមកឲ្យយើងរស់នៅអញ្ចឹងហើយទើបយើងមករស់នៅក្នុងសង្គមដែលមិនថ្លៃថ្នូរក្នុងពេលបច្ចុប្បន្ននេះតើបងប្អូនចង់បន្សល់ទុកអាសង្គមមួយដែលគ្មានភាពថ្លៃថ្នូរនឹងដល់កូនចៅជំនាន់ក្រោយរបស់យើងទៀតឬក៏យ៉ាងម៉េចរឿងនេះជារឿងរបស់ពួកយើងទាំងអស់គ្នាអត់មានអ្នកណាម្នាក់គិតថារឿងនយោបាយទុកឲ្យអ្នកនយោបាយធ្វើទៅសត្វសឹងតែជាការយកខុសទេពួកយើងរស់នៅក្នុងផ្ទះទាំងអស់គ្នាដល់រឿងបោសផ្ទះរឿងសម្អាតផ្ទះទុកឲ្យអ្នកចង់បោសផ្ទះសម្អាតទៅវាអត់អញ្ចឹងទេបងប្អូនយើងជួយធ្វើគ្នាត្រូវចូលរួមតាមដានជ្រើសរើសអ្នកតំណាងរបស់យើងដែលជាមនុស្សត្រង់ត្រូវចូលទៅដឹកនាំប្រទេសជាតិបងប្អូនបណ្ដោយបងប្អូនបណ្ដោយមិនខ្វាយខ្វល់ពួកមនុស្សល្អធ្វើមិនឈ្នះពួកមនុស្សអាក្រក់ទេធ្វើមិនឈ្នះទេបងប្អូនពួកយើងជាប្រជាពលរដ្ឋទុនខ្សោយយើងអាចកម្លាំងសរុបកម្លាំងរួមរបស់ពួកយើងដើម្បីយកទៅដើម្បីប្រឆាំងឲ្យឈ្នះគេហើយបើកម្លាំងរួមរបស់យើងมันអាចគុំគ្នាបានណាដូចអោសដងកាត់អោសដែលវានៅរៀបប៉ាយពេញរៀបប៉ាយពេញផ្ទៃដីពេញផ្ទៃដីពេញផ្ទៃប្រទេសมันអាចយកមកគុំគ្នាដាក់បិទដុតឲ្យខ្លាចជាកម្លាំងភ្លើងមួយដ៏ធំមួយឲ្យគេខ្លាចបានណាគឺថាយើងมันអាចឈ្នះគេទេបងប្អូនมันអាចឈ្នះគេទេគេជន់ក្បាលយើងតកូនតចៅយើងរស់នៅទទួលអារម្មណ៍ថាមិនមែនជាម្ចាស់ប្រទេសទទួលអារម្មណ៍ថាមិនមែនជាម្ចាស់ប្រទេស
ប្រទេសហ្នឹងដូចប្រទេសរបស់គេអញ្ចឹងបីគេចង់ធ្វើអីស្រាច់តែចិត្តដល់យើងជាប្រជាប្រដ្ឋបាត់អារម្មណ៍ជាម្ចាស់ប្រទេសដាច់សារអីបងប្អូនដាច់សារតែបងប្អូនហ្នឹងបងប្អូនអត់ខ្វាយខ្វល់ហ្នឹងបងប្អូនអត់តាមតាហ្នឹងគេយកអំណាចទាំងអស់ទៅក្នុងដៃរបស់គេបងប្អូនដាច់សារតែគេយកអំណាចទាំងអស់នៅក្នុងដៃរបស់គេគេចង់ធ្វើអីក៏តែបានដែរអញ្ចឹងហើយទើបបងប្អូនមានអារម្មណ៍ថាពីដូចប្រទេសរបស់គេគេធ្វើអីក៏តែបានគេចង់គោរពច្បាប់ក៏គោរពទៅគេមិនចង់គ្រប់ច្បាប់ក៏មិនគ្រប់ទៅតែអញប្រជាប្រដ្ឋតែមិនគ្រប់ច្បាប់គេចាប់អាគេមិនគ្រប់មិនអីទេអីដូចហួសហេតុទៅហើយបងប្អូនបងប្អូនមានអារម្មណ៍បែបហ្នឹងបងប្អូនចាប់ដាំតាមដានតើគណៈបកនយោបាយណាមួយដែលមានទស្សនៈវិស័យក្នុងការដោះស្រាយបញ្ហាប្រទេសជាតិយើងពិតប្រាកដដើម្បីឲ្យបងប្អូនបានខ្លាចឲ្យបងប្អូនមានអារម្មណ៍ថាអញមានអំណាចក្នុងភាពជាម្ចាស់ប្រទេសវិញណាតើបងប្អូនអត់តាមដានអត់អត់យកចិត្តទុកដាក់ទេគឺថាអត់ហ្មងបងប្អូនអត់គេគាត់ស្បាតកូនតចៅនឹងហ្មងបងប្អូនយកខុសកន្លែងហ្នឹងកន្លែងកលឹះសំខាន់ផងថាបងប្អូនគិតថាអ្នកនយោបាយមករកប្រយោជន៍តខ្លួនប៉ុន្តែក្នុងន័យត្រង់ត្រូវបងប្អូនអ្នកនយោបាយគឺចូលមកជួយប្រជាពលរដ្ឋចូលមកជួយចិត្តអ្នកនយោបាយគឺជាចិត្តអ្នកជួយបងប្អូនមើលសាំងកពួរមើលលីខ្វាន់យូជាអ្នកនយោបាយអត់គឺគាត់គឺជាគាត់គឺជាអ្នកនយោបាយសួរថាគាត់ចូលមកក្នុងប្រទេសសិង្ហបុរីដើម្បីរកប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងថាអត់ទេចូលមកជួយនោះជាអ្វីនោះជាអ្នកនយោបាយពិតប្រាកដបងប្អូនឃើញអ្នកបោកសុខខ្មែរដែលជ្រោកក្រុមស្លាកនយោបាយវាជាជនដកប្រាក់ជ្រោកក្រុមស្លាកនយោបាយមិនមែនជាអ្នកនយោបាយទេអ្នកនយោបាយគឺជាអ្នកដែលមានចិត្តជួយជួយតែមួយមុខគត់ជួយប្រជាពលរដ្ឋឲ្យរួចផុតពីទុក្ខវេទនាមិនមែនជាអ្នកមករកប្រយោជន៍តខ្លួនទេហើយមកក្នុងស្ថានភាពពិតហ្នឹងអាអ្នកបោកក៏វាចូលមកក្នុងឆាកនយោបាយអ្នកជួយក៏ចូលមកក្នុងឆាកនយោបាយហើយបងប្អូនមិនតាមតែឲ្យដឹងអាអ្នកណាបោកអាអ្នកណាជួយថាប្រទេសយើងអាចជួយដល់របៀបណាក្នុងស្ថានភាពពិតគេកាន់អំណាចគេមានអំណាចពេញដៃគេអាចប្រព្រឹត្តអំពើអ្វីក៏បានដែរស្រេចតែចិត្តគេចង់ធ្វើពួកយើងជាប្រជាប្រដ្ឋសាមញ្ញពួកយើងគ្មានអ្វីទៅតកាំងគេក្រៅពីការប្រមូលផ្ដុំគ្នាឲ្យទៅជាកម្លាំងរួមមួយដើម្បីបោះឆ្នោតធ្វើការផ្លាស់ប្ដូរនោះទេហើយបងប្អូនគិតថាពិបាកក្នុងការផ្លាស់ប្ដូរបងប្អូនមិនហ៊ានប្រឈមមិនហ៊ានចេញមុខអញ្ចឹងនៅថ្ងៃបោះឆ្នោតបងប្អូនមានតែថ្ងៃបោះឆ្នោតមួយទេ5ឆ្នាំម្ដងទៅបោះឆ្នោតធ្វើការផ្លាស់ប្ដូរតែថ្ងៃរួមមួយទេហើយបងប្អូនគិតថាគ្រាន់តែពុកបោះឆ្នោតផ្លាស់ប្ដូរបងប្អូននៅតែមានអារម្មណ៍ខ្លាចគេមិនហ៊ានបងប្អូនគិតថាវាជារឿងពិបាកអេះគិតថាចប់បងប្រទេសយើងចប់ហ្មងបើគ្រាន់តែគោះភិចដើម្បីផ្លាស់ប្ដូរគណៈបព្វជិជនចេញបងប្អូនគិតថាវាជារឿងពិបាកសម្រាប់បងប្អូនណាបងប្អូននៅតែមានអារម្មណ៍ខ្លាចទេបងប្អូនទៅម្នាក់ឯងខ្លាចមែនតែយើងទៅទាំងអស់គ្នាមានអីខ្លាចដូចខ្លាមួយគោមួយវងអញ្ចឹងគោតែមួយអឺខ្លាតែមួយគោមួយវងបើគោទាំងអស់គ្នារួមគ្នាបានជាកម្លាំងខ្លាហ៊ានចូលហើយហ៊ានចូលខាងគោមួយអាមួយវងទៀតចាំព្រួតឈូសហើយហ្មងជុលហើយហ្មងបោះហើយហ្មងខ្លាខ្លា
តែយើងអត់យើងរត់ទាំងអស់គ្នាឲ្យតែឃើញខ្លាមករត់ចែកជើងគ្នាអាខ្លាណាអាគោណារត់យឺតខ្លាចាប់ស៊ីទៅរងហើយអញ្ចឹងបងប្អូនមានរឿងអីនៅកំពង់ចាមអាងាប់នៅកំពង់ចាមដែរអ្នកខេត្តកណ្ដាលមិនខ្វល់ទេរឿងនៅកពតដែរអ្នកភ្នំពេញក៏មិនខ្វល់ដែរអ្នកកំពង់ស្ពឺក៏មិនខ្វល់ដែរដូចថាចែកជើងគ្នារស់អត់មានតែឈឺចាប់រួមម៉ាម៉ាទីនលូតាខេងក៏និយាយថាម៉េចក៏និយាយថាអំពើអយុត្តិធម៌កើតនៅកន្លែងណាមួយវាគឺជាការគំរាមកំហែងវាគឺជាការគំរាមកំហែងដល់អំពើអយុត្តិធម៌លើពិភពលោកអំពើអយុត្តិធម៌វាកើតមាននៅកន្លែងណាមួយវាជាសញ្ញាគំរាមកំហែងដល់អំពើអយុត្តិធម៌លើពិភពលោកថ្ងៃនោះកើតកន្លែងហ្នឹងស្អែកកើតកន្លែងនោះខាន់ស្អែកកើតកន្លែងនោះយូរយូរកើតពេញពិភពលោកអញ្ចឹងហើយបានគាត់ប្រន្ទប់ស្កាត់អំពើអយុត្តិធម៌កុំឲ្យវាកើតមាននៅក្នុងប្រទេសរបស់គាត់ហើយយើងអត់ទេហើយអំពើអយុត្តិធម៌កើតនៅស្វាយរៀងឯងអានៅស្វាយរៀងទៅអញនៅព្រៃវែងអញមិនដឹងទេវាអត់មានការជឿចាក់រួមទាំងអ្នកបោះឆ្នោតឲ្យគណៈបកប្រឆាំងទាំងអ្នកបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាវាអត់មានអារម្មណ៍ថាអញបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាឥឡូវដឹកនាំទៅវាបង្កការជឿចាក់បង្កឲ្យមានភាពអយុត្តិធម៌ដល់ប្រជាពលរដ្ឋវាមានចំណែកក្នុងការទទួលខុសរបស់អញដែរវាអត់មានតាមពិតបងប្អូនតើមានចំណែកក្នុងការទទួលខុសព្រោះអីថាបងប្អូនបានបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាចូលទៅទទួលខុសត្រូវកិច្ចការប្រជាជាតិដល់ពេលដឹកនាំទៅបង្កឲ្យមានការឈឺចាប់ដល់ប្រជាពលរដ្ឋស្លូតត្រង់អញ្ចឹងបងប្អូនជាអ្នកបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាបងប្អូនមានចំណែកក្នុងការទទួលខុសមិនមែនទទួលត្រូវទេទទួលខុសតើគណៈបកប្រជាជនកម្ពុជាដឹកនាំទៅវារៀបចំដើមវាធ្វើឲ្យប្រទេសយើងស៊ីវិល័យរួចផុតពីការមើងងាយរបស់បរទេសនោះបងប្អូនទទួលត្រូវទទួលត្រូវតែនេះដឹកនាំទៅវានាំឲ្យភាពនាំឲ្យមានភាពអន់ថយដល់ប្រទេសជាតិរបស់យើងទឹកដីរបស់យើងបងប្អូនត្រូវមានចំណាយក្នុងការទទួលខុសបងប្អូនគិតថាបោះឆ្នោតមកសន្លឹកហើយអាណាធ្វើអីធ្វើទៅបងប្អូនបាត់សញ្ញាជាមនុស្សបងប្អូនស្គាល់បាត់សញ្ញាជាមនុស្សទេបាត់អាការគិតពិចារណានេះថ្ងៃបោះឆ្នោតទៅបោះឲ្យតែបានអត់មានការទទួលខុសទទួលត្រូវហើយចង់ធ្វើអីធ្វើទៅអញបោះឆ្នោតមកសន្លឹកឲ្យហើយអានេះអត់ការទទួលខុសទទួលត្រូវអត់ទទួលខុសត្រូវហើយបងប្អូនអត់ទទួលខុសត្រូវអញ្ចឹងវាជាសញ្ញាមិនជាសញ្ញាបើកដៃឲ្យគណៈបកនយោបាយដែលបងប្អូនគនត្រូលនោះវាធ្វើឲ្យស្រេចតែចិត្តវាមានហេតុរបស់វាគេធ្វើឲ្យស្រេចចិត្តមិនសុកសុកគេធ្វើស្រេចតែចិត្តទេណាគេមើលដែរណាតបងឯងគេលោលោតាមវិជ្ជាប្រដ្ឋមានប្រតិកម្មអីអត់នៅពេលដែលអញធ្វើអំពើអយុត្តិធម៌ទៅលើវិជ្ជាប្រដ្ឋស្លូតត្រង់អញ្ចឹងលោម្ដងអត់ឯងវិជ្ជាប្រដ្ឋអត់ឯងលោម្ដងគាត់ធ្វើមិនក្ដីលោ3 4ដងធ្វើមិនក្ដីថ្ងៃក្រោយជួនឯងទៅហ្មងថាប្រជាប្រដ្ឋគាត់បោះឆ្នោតហើយគ្មានការទទួលខុសត្រូវទេបោះឆ្នោតឲ្យតែបានហ្នឹងយើងពុកឲ្យរួចតាមវិធីណាបានពុកទៅគៀបសង្កត់តាមវិធីណាបានគៀបទៅភ្នែករបស់គាត់មិនបានបាញ់មករកពួកយើងទេមិនបាត់បាញ់មករកពួកមន្ត្រីរដ្ឋាភិបាលឯប្រព្រឹត្តអំពើពុកឲ្យរួចហ្នឹងទេគាត់រវល់រឿងរោស៊ីរបស់គាត់ហ្នឹងហើយសួរថាមានអត់ប្រាំងរោស៊ីរាល់ថ្ងៃហ្នឹងមានអត់ថាគ្មានមានអីទេអ្នកមានប្រហែល10 20% អ្នកក្រច្រើនអ្នកក្រច្រើនបើប្រទេសយើងអ្នកមានច្រើនគេហៅប្រទេសយើងប្រទេសអ្នកមានអត់ហីស
ហើយប្រទេសយើងជាប្រទេសអ្នកក្រដែរស្អីដែលសាប្រជាប្រដ្ឋក្រច្រើនអាហ្នឹងវាសឹកតែមានអត្តពលមានហេតុផលឆ្លៅឆ្លងគ្នាអញ្ចឹងណាវាជាការយកខុសរបស់បងប្អូនដែរណាផ្នែករបស់បងប្អូនមិនបានតាមដានគេណាព្រោះគេមានអារម្មណ៍សេរីភាពផ្លូវចិត្តក្នុងការប្រព្រឹត្តអំពើពុករលួយណាត្រូវដឹងណាវាជាចំណែកក្នុងការទទួលខុសរបស់បងប្អូនណាសរុបមកវិញបងប្អូននៅតែបន្តបងប្អូននៅតែបន្តការមិនយកចិត្តទុកដាក់ការមិនខ្វាយខ្វល់ឬក៏នៅតែបន្តយល់ខុសអំពីគណៈបកនយោបាយឬអ្នកនយោបាយបងប្អូននៅតែរស់នៅក្នុងសង្គមបែបហ្នឹងជារៀងរហូតព្រោះអីក្នុងសតិអារម្មណ៍បងប្អូនគិតថាម៉េចគិតថាគណៈបកនយោបាយចូលមកក្នុងទីលាននយោបាយដើម្បីរកប្រយោជន៍ផ្ទាល់ខ្លួនព្រោះអីបងប្អូនមើលឃើញអញ្ចឹងខ្ញុំមិនបន្ទោសបងប្អូនទេបងប្អូនប៉ុន្តែបងប្អូនត្រូវដឹងថាក្នុងស្ថានភាពដូចគ្នាហ្នឹងគឺមានចលនាក្នុងការចូលមកជួយប្រទេសជាតិពិតប្រាកដចលនានយោបាយដែលចូលមកជួយប្រទេសជាតិពិតប្រាកដហើយបងប្អូនគិតថាគ្រប់គណៈបកនយោបាយទាំងអស់ចូលមកដើម្បីប្រយោជន៍ផ្ទាល់ខ្លួនបងប្អូនមើលប្រទេសគេរីកចម្រើនតើអាមេរិកនឹងដឹកនាំទៅយ៉ាងណាដឹកនាំដោយគណៈបកនយោបាយតើប្រទេសសិង្ហបុរីដឹកនាំទៅយ៉ាងណាតើមន្ត្រីខាងយុវនយោបាយដឹកនាំប្រើអីប្រើគណៈបកនយោបាយគ្រប់ទាំងអស់ប្រទេសអាមេរិកចម្រើនគឺគេប្រើគណៈបកនយោបាយដើម្បីជាទូកឆ្លងទៅរកភាពដឹកនាំប្រទេសបងប្អូនស្ដាប់តើដាក់បីជួយប្រទេសបើមិនបង្កើតគណៈបកនយោបាយហើយយើងទៅធ្វើម៉េចបង្កើតគណៈបកនយោបាយដាក់បីបោះឆ្នោតណាឲ្យពាជ្ញាប្រយល់អំពីគោលនយោបាយក្នុងការចូលរួមដោះស្រាយបញ្ហាប្រទេសជាតិបោះឆ្នោតគ្រប់គ្រងយកទៅដឹកនាំប្រទេសហើយបងប្អូនគិតថាបងប្អូនគិតថាឲ្យតែគ្រប់គណៈបកនយោបាយទាំងអស់ចូលមករកប្រយោជន៍ផ្ទាល់ខ្លួនចុះអាគណៈបកល្អចូលតាមផ្លូវណាអាគណៈបកដែលចង់ជួយប្រទេសជាតិពិតប្រាកដចូលមកតាមផ្លូវណាឥឡូវថាកូនបងប្អូនវាឆ្លាញ់ចិត្តពិតប្រាកដកូនបងប្អូនវាឆ្លាញ់ចិត្តពិតប្រាកដវាមានគំនិតក្នុងការដោះស្រាយបញ្ហាប្រទេសជាតិពិតប្រាកដហើយវាចង់ចូលក្នុងឆាកនយោបាយបងប្អូនដឹងច្បាស់ថាកូនរបស់បងប្អូនហ្នឹងមានចិត្តស្មោះត្រង់មានបញ្ញានៅពេលដែលចេញមកមនុស្សជុំវិញទាំងអស់គិតថាអូបងរកប្រយោជន៍ផ្ទាល់ខ្លួនទេមកយកមករកប្រយោជន៍ផ្ទាល់ខ្លួនទៀតហើយតើអារម្មណ៍បងប្អូនជាម្ដាយដែលដឹងរឿងពិតថាកូនណាកូនចង់ជួយប្រទេសជាតិពិតប្រាកដតើអារម្មណ៍បងប្អូនឈឺប៉ុណ្ណាទៅឈឺប៉ុណ្ណាទៅបងប្អូនអានឹងដោយសារអីដោយសារយើងទាំងអស់គ្នាគិតខុសគិតថាគ្រប់គណៈបកនយោបាយទាំងអស់ចូលមករកប្រយោជន៍ផ្ទាល់ខ្លួនប៉ុន្តែកូនខ្មែរមិនថប់ទៀតអញ្ចឹងទាំងអស់ទេកូនខ្មែរចូលមកដើម្បីស្រឡាញ់ជាតិពិតប្រាកដក៏មានតែក្នុងស្ថានភាពជាមួយម្នាក់បោកស្ថានភាពវាចូលមកជាមួយគ្នាអញ្ចឹងវាត្រូវការអីវាត្រូវការការតាមដានរបស់បងប្អូនដោយយកចិត្តទុកដាក់ឲ្យដឹងថាណាល្អអាណាអាក្រក់ទើបយើងជឿបានគណៈបកនយោបាយតែត្រឹមត្រូវតែមានទស្សនវិស័យក្នុងការដោះស្រាយបញ្ហាប្រទេសជាតិពិតប្រាកដចូលទៅដឹកនាំប្រទេសយើងឲ្យមានភាពសុខសាន្តទាំងអស់គ្នាបានខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍របស់ខ្ញុំទៅប៉ុណ្ណេះសូមអរគុណ។